ពីខែផ្ដាំចុងក្រោយមុនគេប្រហារលោកអុកញ៉ាស៊ុនគុយវីរៈបុរសខ្មែរលះបង់ជីវិតដើម្បីការពារទឹកដីកម្ពុជាក្រោមការសម្ដែងសម្ដាលើកចុងក្រោយក្នុងជីវិតរបស់លោកដោយទឹកមុខញញឹមទៅកាន់ព្រះសង្ឃនិងប្រជារាស្ត្រខ្មែរថាខ្ញុំរំភើបចិត្តខ្លាំងណាស់ដែលបានជួបមុខបងប្អូនជុំរួមជាតិទាំងអស់មុនពេលដែលខ្ញុំផុតជីវិតខ្ញុំសូមអភ័យទោសពីសំណាក់បងប្អូនជាទីស្នេហានិងព្រះសង្ឃខ្មែរទាំងអស់ដោយខ្ញុំព្រះករុណាពុំមានសមត្ថភាពគ្រប់គ្រាន់ដើម្បីបម្រើជាតិមាតុភូមិតទៅទៀតដូច្នេះខ្ញុំត្រូវតែលះបង់ជីវិតជូនជាតិនិងសាសនាដោយពុំស្ដាយស្រណោះឡើយឥឡូវនេះទំលៀមទម្លាប់ប្រពៃណីនិងពុទ្ធសាសនាខ្មែរយើងខ្ញុំបានទៀមទាមកវិញហើយហេតុនេះសូមបងប្អូនជុំរួមជាតិខ្មែរទាំងអស់ត្រូវតែខិតខំថែរក្សាឲ្យបានគង់វង្សផងសូមបងប្អូនខ្មែរទាំងអស់ចងចាំថាខ្មែរយើងគឺជាពូជអ្នកចម្បាំងធ្លាប់មានឈ្មោះល្បីល្បាញនៅលើសកលលោកហេតុនេះយើងត្រូវតែមានស្មារតីរឹងប៉ឹងរួបរួមគ្នាជានិច្ចគង់ជឿពាក្យញុះញង់បោកប្រាស់របស់សត្រូវហើយលូកក្បាលបំរើនយោបាយឲ្យពួកវាដោយចង់បានផលប្រយោជន៍និងបុណ្យស័ក្តិតัวខ្លួនឲ្យសោះនៅទីបញ្ចប់នេះខ្ញុំជឿថារូបខ្ញុំស្លាប់ទៅនៅមានកូនខ្មែរចំនួនក្រោយជាច្រើនលានអ្នកទៀតដែលមានឧត្តមគតិខ្ពង់ខ្ពស់ហ៊ានបដូរជីវិតដើម្បីការពារបូរណភាពទឹកដីសិទ្ធិសេរីភាពនិងជំនឿព្រះពុទ្ធសាសនាខ្មែរឲ្យបានគង់វង្សពុំខានសូមឲ្យបងប្អូនជុំរួមជាគ្រួសារនៅបានសុខសប្បាយគ្រប់គ្រប់គ្នាទាំងអស់ចុះខ្ញុំសូមលាហើយ។